គ្រោះថ្នាក់នេះគឺมันបង្កឲ្យមានរបួសអីទេ3 ឆ្នាំមកក្រុងចាកាត់ដេស៊ីនឡាហួមានជ័យប្រភពព័ត៌មានបានឲ្យដឹងថាជនរងគ្រោះមានឈ្មោះថនភេទប្រុសអាយុ33ឆ្នាំមករបរជាងដែកស្នាក់នៅសង្កាត់ស្ទឹងមានជ័យខណ្ឌមានជ័យមានស្រុកកំណើតនៅខេត្តព្រៃវែងជិះម៉ូតូស្មាស់ពណ៌ក្រហមលីខ្មៅគឺគាត់ជិះគ្នា 3 នាក់បានចេញពីទីធ្លាទៅផឹកស្រាឆ្នាំជាមួយមិត្តភក្ត្ររហូតដល់ស្រវឹងទៅពួកគាត់នឹងត្រឡប់មកផ្ទះវិញប៉ុន្តែដោយសារតែនៅតាមផ្លូវលេខ 371 គាត់ជិះតាមផ្លូវលេខ 371 ពីកាត់សិលិចពេលមកដល់ចំណុចខាងលើហ្នឹងគឺគាត់បានរេចង្កូតទៅបុកផើងផ្កានៅមុខរោងចក្រស៊ីនឡាហួបណ្ដាលឲ្យដួលក្រេកជើងខាងស្ដាំអ្នកបើកម៉ូតូដាក់រួចចំណែកពីរនាក់ដែលរួមដំណើរហ្នឹងគឺគាត់មានរងរបួសអីទេក្រោយពេលកើតហេតុជនរងគ្រោះប